អ្នកនេះពីពពកថ្ងៃនេះខ្ញុំចង់បង្ហាញអំពី game មួយទៀតដែលពេញនិយម game នេះមានឈ្មោះថា Where is my water វានិយាយអំពីសត្វក្រពើមួយដែលចង់មុជទឹកហើយមានក្រពើមួយទៀតដែលចង់ធ្វើបាបដោយផ្ដាច់បំពង់ទឹករបស់ក្រពើនេះអញ្ចឹងគោលដៅរបស់យើងគឺយើងធ្វើម៉េចជួយរកទឹកឲ្យក្រពើនឹងមុជហើយនឹងសន្សំទាអូខេអូខេយើងអាចឃើញក្រពើដ៏ស្រស់ស្អាតនេះហើយយើងចុច play អូខេវាមានវគ្គច្រើនហើយខ្ញុំសូមលើកមកអាហារនៅវគ្គដំបូងបំផុតក្នុងវគ្គនីមួយៗមានច្រើន level ទៀតខ្ញុំយក level 1ដើម្បីបង្ហាញនេះគឺវារៀបរាប់អំពីមូលហេតុអីបានក្រពើនឹងបាត់ទឹកមានក្រពើចិត្តអាក្រក់មួយបានកាច់បំពង់ទឹកវាចេញរួចហើយក្រពើនោះគឺរកទឹកមួយអត់បានអញ្ចឹងដោយតែខ្ញុំនិយាយពីខាងដើមអញ្ចឹងគោលដៅរបស់អ្នកទាំងអស់គ្នាគឺត្រូវធ្វើម៉េចរកទឹកឲ្យក្រពើមួយហើយនឹងមួយទៀតត្រូវសន្សំទាធ្វើម៉េចឲ្យបានគ្រប់ចំនួនទាំងអស់អូខេនៅក្នុង level 1នេះវានឹងហាញអំពីរបៀបលេងដោយក្នុងនេះគេបានប្រាប់អំពីថាអូខេយើងធ្វើមិនខ្លះអញ្ចឹងយើងអាចកន្លែងនេះដីគឺយើងអាចអោសដីនឹងចេញបានដើម្បីកាត់ដីហ្នឹងឲ្យហូរទឹកហើយទឹកនីមួយៗត្រូវហូរកាត់ទាដើម្បីអាចយកបានចុងក្រោយយើងទាញដីវាហ្នឹងទឹកនឹងហូរចូលទៅក្រពើអាចមុជបានអូខេនេះគឺជាបន្ទុកដែលយើងធ្វើបានអូខេចង់បង្ហាញអ្នកទាំងអស់គ្នាមួយទៀតគឺតាក់ទង level ផ្សេងទៀតគឺ level 8សុំទោះlevel 8អូខេនៅក្នុង level 8រៀងផ្លាច់បន្តិចយើងឃើញមានទឹកពីរប្រភេទមានទឹកពណ៌ធម្មតាហើយនិងមួយទៀតទឹកថ្នាំខ្ញុំអាចឧទាហរណ៍ពីរបៀបថាប្រសិនបើក្រពើនឹងត្រូវទឹកថ្នាំតើវាយ៉ាងម៉េចគោលដៅរបស់យើងគឺត្រូវរកទឹកល្អឲ្យក្រពើមួយមិនមែនទឹកអត់ស្អាតទេដូចទឹកថ្នាំនេះកាលណាក្រពើមួយទៅវាអត់ចង់មួយទេអញ្ចឹងយើងត្រូវធ្វើម៉េចដោះទឹកកក្រិចនឹងចេញហើយបានយើងបង្ហូរទឹកស្អាតចូលទៅឲ្យក្រពើមួយមួយទៀតករណីបើសិនជាស្មៅខាងក្រោមនេះត្រូវទឹកស្អាតវានឹងលូតលាស់ដុះថែមទៀតពេលហ្នឹងលោកអ្នកមិនអាចបង្ហូរទឹកចូលទៅឲ្យក្រពើបានទេប៉ុន្តែទឹកកក្រិចនេះនៅពេលដែលហូរកាត់ស្មៅនឹងកាត់ស្មៅចេញអស់ហើយអញ្ចឹងយើងអាចកាត់ស្មៅចេញសិនដោយបង្ហូរទឹកកខ្វក់នេះនៅលើស្មៅវានឹងកាត់ស្មៅម្ដងតិចម្ដងតិចលូត្រាតែអស់ស្មៅអូខេនៅពេលដែលទឹកនឹងហូរអស់ហើយយើងត្រូវបង្ហូរទឹកទៅឲ្យក្រពើមួយប៉ុន្តែសូមចងចាំថាធ្វើម៉េចយើងអាចប្រមូលទាបានច្រើនអញ្ចឹងយើងប្រមូលទាមួយមួយសិនបានយើងចាប់ផ្ដើមបង្ហូរទឹកនឹងទៅក្រោមប៉ុន្តែកុំភ្លេចថាពេលខ្លះយើងត្រូវរៀបចំឲ្យហើយទុកមុននៅពេលដែលទឹកហូរមកគឺវាត្រូវឆ្លងកាត់តាមគម្រោងរបស់យើងអញ្ចឹងយើងអាចបង្ហូរទឹកមកបានអូខេនៅពេលដែលក្រពើមានទឹកមួយគ្រប់គ្រាន់ក្រពើនឹងសុខចិត្តអូខេខ្ញុំចង់បង្ហាញ level មួយទៀតគឺ level 12វាមានលក្ខណៈពិសេសមួយដែលខ្ញុំចង់បង្ហាញនៅក្នុងនេះវាបានប្រាប់យើងក្រៅពីទា3ហ្នឹងយើងត្រូវរកវត្ថុអីមួយដែលលាក់នៅក្នុងដីនឹងឬក៏ក្នុងហ្គេមហ្នឹងអូខេយើងបង្ហូរទឹកដូចធម្មតាប៉ុន្តែទឹកនេះត្រូវចែកគ្នាមួយជាហៀងម្នាក់ព្រោះយើងត្រូវទុកទឹកខ្លះដើម្បីឲ្យក្រពើមួយត្រូវទុកទឹកខ្លះដើម្បីឲ្យវាហូរទៅរកុងតៈនៅពេលដែលទឹកហូរចូលកុងតៈនេះបានកុងតៈនេះបើកបានអាចបង្ហូរទឹកចុះមកក្រោមបានមួយវិញទៀតគឺយើងត្រូវធ្វើម៉េចសល់ទឹកខ្លះដើម្បីយកទានេះឲ្យបានអូខេទឹកខាងនេះច្រើនពេកខ្ញុំបង្ហូរទៅខាងនេះខ្លះអូខេសង្ឃឹមថាយើងអាចមានទឹកគ្រប់គ្រាន់ឲ្យក្រពើមួយ
Ok, nhưng bằng hồ tật khá cho mặt ráo hai dân bằng hồ to từ tiệt là mời bạn đó tí bên này tật hồ cho màu hot hái viên nâng thẻ cho tật đo gặp bự chẳng khâm tật tật này còn ok oh no ok nơi bây đề khá dưng mình ai bằng hồ tập bình nhỉ bây đây nóng nít nhóm trong mà hai vì bị xoay rộng sang nhà xuân ý cứ dưng mơ khơi nhật lại nhỉ ok ốc quân chán dưng trong vì làm lại trong cái tệ tôn đường game này dưng khơi thang graphic bó vía cứ dưng ai cài bám xâm rạp chúng mà riêng đưa cơ sầm lấy những game này có miễn phí trả tiền có dương ai cài pram đấy chúng này phí trả tiền mà vía tiền không may chẳng cha nó về để khơi game này cứ có chẳng lên chẳng dương ai cài pram đấy chúng này phí nghĩ số nông ca lên với dương ai trầm bày đấy đời xa tha sầm rạp con không may tối tối cứ có ở ai nghĩ số lên đội Angry Bird nó thế ok ở con trai chụp nghe về cái này.